សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនមួយដែលយើងសិក្សាពីសង្ខេបវេយ្យាករណ៍ជាមួយគ្នាយើងរៀនអំពីទី1យើងរៀនអំពីថ្នាក់ពាក្យនាមហើយនឹងគុណនាមដែលភាសាអង់គ្លេសយើងហៅថា noun and adjective យើងមកចំណុចទី1 cats អត់មាន s ទេ cats មាន s គេហៅថា singulars and plural noun នាមពហុវចនៈនិងនាមឯកវចនៈឬក៏នាមឯកវចនៈឬក៏នាមពហុវចនៈឥឡូវយើងមើលពាក្យពហុវចនៈគេថា s ending គឺជាការបញ្ចប់ដោយអក្សរ s អញ្ចឹងយើងមើលការប្រែប្រួលទីនេះគេនិយាយថា one dog ទៅជា two dog one apple ទៅជា two apple one boy two boy ចំណុចទីនេះយើងមើល to make a singular noun plural add s គេថាដើម្បីធ្វើឲ្យនាមឯកវចនៈទៅជានាមពហុវចនៈយើងត្រូវបន្ថែម s ទៅលើ noun ឧទាហរណ៍យើងមើលដែលយើងទើបតែអានអំបញ្ញមិញនេះបន្តទៅគេឲ្យយើងអនុវត្ត practice ចំណុចទី1 A 1A complete the list using this noun and the picture គេឲ្យយើងចូលបំពេញតារាងខាងក្រោមនេះដោយប្រើពាក្យនាមដោយប្រើប្រាស់ពាក្យនាមទាំងអស់នេះហើយនឹងភ្ជាប់ជាមួយរូបភាពអញ្ចឹងទី1វាមាន girls pencils ខ្មៅដៃ telephone ទូរស័ព្ទ bird សត្វបក្សី cup ពែងកាហ្វេឬក៏ពែងតែ camera ម៉ាស៊ីនថត banana ផ្លែចេក newspaper កាសែត chair កៅអី spoon ស្លាបព្រាអញ្ចឹងទី1យើងមើលចេកចំនួនប៉ុន្មានយើងដាក់មកកាសែតចំនួនប៉ុន្មានអញ្ចឹងឧទាហរណ៍ទី1គេឲ្យបំពេញយើងអនុវត្ត 3 banana ចេកចំនួន3 2 newspaper កាសែត2 3 girl ក្មេងស្រីចំនួន2នាក់ 2 telephone ទូរស័ព្ទចំនួន2 3 camera ម៉ាស៊ីនថតចំនួន3 6 spoon ស្លាបព្រាចំនួន6 4 pencil ខ្មៅដៃចំនួន4 3 bird បក្សីចំនួន3 4 chair កៅអីចំនួន4 3 cup ពែងទឹកឬក៏ពែងកាហ្វេចំនួន3អញ្ចឹងគឺយើងឆ្ងល់ថាហេតុអីបានមាន s ទីមើលនាមទាំងអស់គឺមានបន្ថែម s ទាំងអស់អញ្ចឹងមានន័យថានៅពេលដែលយើងចង់ធ្វើឲ្យនាមឯកវចនៈទៅជានាមពហុវចនៈយើងត្រូវបន្ថែម s ទៅលើនាមទាំងអស់ចាប់ពីចំនួន2ឡើងទៅគេហៅថាពហុវចនៈចំនួន1គឺឯកវចនៈអញ្ចឹងយើងមើលឡើងវិញទីនេះ one dog two dog អញ្ចឹងខុសគ្នា one dog អត់មាន s ទេ two dog មាន s អញ្ចឹងគេបដូរពីឯកវចនៈទៅជាពហុវចនៈទៅថែមអក្សរ s ដើម្បីបញ្ជាក់ថាជានាមពហុវចនៈសូមអរគុណចំពោះការទស្សនាមេរៀនទី1របស់យើងដែលយើងសិក្សាជាមួយគ្នាអំពី noun and adjective នាមនិងគុណនាមបើមានសំណួរអាច comment ខាងក្រោមដើម្បីសួរបន្ថែមទៀតបើមិនទាន់យល់